Assalamualaikum warahmatullahi wabarakatuh. Alhamdulillah bong pon tengah chet ti salang. Thngai ni krom ka ngi robas samakom saprah panipon Islam Kampuchea robas jeung keu jeung ban teu rok tuk chamnuon 10 keu jeung triem samrap prakol chun teu chapuo bong pon pachea porot krei kro robas jeung neu ai khaet Kandal hai nang khaet Takaev. Alhamdulillah jeung ban riep cham komrong samrap bong pon pachea nisat neu phum cham le ចំនួន 4 គ្រួសារគាត់ទទួលបានទូក ចំនួន 4 នៅស្រុកកោះធំខេត្តកណ្ដាលនិងទូក 5 សម្រាប់ 5 គ្រួសារគឺប្រគល់សម្រាប់បងប្អូនប្រជាជនរបស់យើងនៅភូមិចាមក្រោមស្រុកកោះធំខេត្តកណ្ដាលនិងទូក 1 សម្រាប់ 1 គ្រួសារនៅភូមិស្ទឹងកំពតស្រុកបរិយចលសាខេត្តតាកែវសរុបទាំងអស់គឺទូកចំនួន 10 ដែលយើង ត្រៀម សម្រាប់ ប្រគល់ជូនទៅចំពោះបងប្អូនប្រជាជនចំនួន 10 គ្រួសារផងដែរ بسم الله الرحمن الرحيم السلام عليكم ورحمة الله وبركاته إن الحمد لله هنيه كنيمات منان سماكم سبحانه وتعالى إسلام كمبيتيا هاي منان أنكا هاي بينهان داجي دايكو في سهرة أمراج نان كمرون skill development and livelihood of Tom now كمرون ستكاي كدوجي ជំនាញវិជ្ជាជីវៈសម្រាប់បងប្អូនប្រជានេសាទនៅខេត្តកណ្ដាលស្រុកកោះធំថ្ងៃនេះយើងចោះមកឆាយក៏បានទិញទូកចំនួន 10 គ្រឿងសម្រាប់ 10 គ្រួសារដែលជាប្រជានេសាទនៅក្នុងស្រុកកោះធំខេត្តកណ្ដាលដែលជាជំនួយពីបងប្អូនសម្រាប់ជនពីសហរដ្ឋអាមេរិកតាមរយៈអង្គការ Helping Hand ហើយសហការជាមួយសមាគមសម្រាប់បញ្ញវន្តឥស្លាមកម្ពុជា Alhamdulillah សង្ឃឹម ថា អមលជារិយះ ក៏ដូចជាកម្មវិធីគម្រោងទូក ដើម្បីអភិវឌ្ឍ សេដ្ឋកិច្ច ជូន ប្រជានេសាទ របស់ យើង និង ទទួល បាន ពរជ័យ ក៏ដូចជា បរកត រហមត ពី Allah Subhanahu Wa Ta'ala សូម ដុអា ឲ្យ Allah Subhanahu Wa Ta'ala ឃុំគ្រង ក៏ដូចជា ស្រោចស្រព នៅ សេចក្តី អាណិត ស្រឡាញ់ ដល់ម្ចាស់ជំនួយ ក៏ដូចជា អង្គការ ដែលជា ដៃគូ និង បងប្អូន យើង ទាំង អស់ គ្នា ផង ដែរ ហើយ កម្មវិធី ប្រគល់ និង ប្ររព នា ពេល ខាង មុខ ឆាប់ នេះ នៅ ពេល ដែល យើង រៀបចំ ហើយ បំពាក់ ជូន នៅ ដូចជា កន្លែង សម្រាប់ កន្លែង គេង ដំបូល ហើយ និង បំពាក់ ជូន នៅ ម៉ាស៊ីន ដើម្បី បំលាស់ ទី ងាយ ស្រួល ក្នុង ការ រក ទទួល ទាន ប្រជានិសាស របស់ គាត់ ការ ងារ និសាស របស់ គាត់ អាល់ហាំឌូលីឡាហ ជា ចុង ក្រោយ សង្ឃឹម ថា អល់ឡោះ ស៊ុបហាន តាឡា និង ផ្ដល់ ភាព ងាយ ស្រួល ដល់ កិច្ច ការ ងារ សប្បុរសធម៌ ក៏ ដូច ជា បរកត រហមត ដល់ យើង ទាំង អស់ គ្នា វ៉ាប៊ីឡាហ តាហ្វីក វ៉ាលីដាយាហ វ៉ាសាឡាមុ អាឡៃគុម វ៉ារ៉ាហ្មាតុលឡាហ៊ី វ៉ាបារកាតូ អាល់ហាំឌូលីឡាហ បងប្អូន ទាំង អស់ ជា ទី ស្រឡាញ់ ដូច្នេះ សង្ឃឹម ថា កម្មវិធី សប្បុរសធម៌ ក៏ ដូច ជា អាម៉លជារិយះ នេះ ទទួលបាននៅផលបុណ្យដល់ធំធេងពីអល់ឡោះស៊ុបហានដាហ្វវ៉តាណាហើយសង្ឃឹមថាម្ចាស់ជំនួយក៏ដូចជាដៃគូសហប្រតិបត្តិការរបស់យើង HSRD Helping Hand for Relief and Development សហរដ្ឋអាមេរិក សង្ឃឹមថានឹងទទួលបាននៅផលបុណ្យពីអល់ឡោះស៊ុបហានដាហ្វវ៉តាណា ذلل المؤمن يوم القيامة صدقته នៅពីសរឡោះអាលីវ៉ាសាឡាមមានប្រសាសន៍ថាម្លប់សម្រាប់អ្នកដែលមានជំនឿទៅចំពោះអល់ឡោះស៊ុបហានដាហ្វវ៉តាណានៅថ្ងៃកិយាម៉ាត់គឺ ដែលសាតិការបរិច្ចាគរបស់គេការបរិច្ចាគរបស់គេគឺជាម្លប់សម្រាប់គេនៅថ្ងៃកិយាម៉ាត់គឺជាថ្ងៃដែលគ្មានម្លប់គឺមានតែម្លប់នៃបល្ល័ង្ករបស់អល់ឡោះស៊ុបហានាហ៊ូវ៉តាណាអាល់ហាំឌូលីឡាដូច្នេះសង្ឃឹមថាបងប្អូនរបស់យើងទាំងអស់គ្នាសូមជួយចែករំលែកនៅវីដេអូមួយនេះដើម្បីចែករំលែកនៅស្តាមញញឹមទៅកាន់បងប្អូនប្រជាពលរដ្ឋក្រីក្ររបស់យើងផ្សេងទៀតណាដែលការចុច Like Share Follow Page របស់យើងហើយយើងនឹងមានកម្មវិធីសប្បុរសធម៌ផ្សេងៗទៀតវស្សាឡាម